បាទអាយ៉ាយយោបាទគ្នាយើងអ្នកណាខ្លះដាច់យុបយមិញបាទបានត្រឹមតเลข2មែនប៉ុន្តែព្រំសํานាងគ្នាយើងបាទគឺទទួលបានរវាន់បាទឡានមួយគ្រឿងផងដែរបាទព្រោះអី3ប្រពន្ធរหัสតដល់8ម៉ោងដល់បាទកាលពីយុបមិញបាទគឺជាបាទទិវាសិទ្ធនារីអន្តរជាតិ8មិនិនាដែលធ្វើឡើងនៅកោះពេជ្របាទប៊ូស្រងហើយប្រពន្ធពិធីប្រតិការបាទប្រកួត3បាទស្ត្រីពិភពលោក ដោយមានឡានបាសេរីទំនាបមកស្តាបាជារវ័នដើម្បីបាឲ្យអ្នកឈ្នះផងដែរតម្រូវឲ្យអ្នកបាចូលរួមប្រកួតបាបីនារីដែលឈើស្ងៀមមួយកន្លែងដែលមិនអនុយបង្ហាប់ខ្លួនឬក៏មិនអនុញ្ញាតឲ្យតាណាទាំងអស់ហើយក៏មិនឲ្យបន្តបងអបីនោះទីដែលធ្វើខុសលក្ខន្តិកៈនឹងត្រូវចាញ់ការប្រកួតនេះតែម្ដងហើយមនុស្សយើងចូលទៅមើលច្រៀងមន្តែនយុបមាញ់បារហូតដល់ដាច់យុបឯនោះនៅកោះពេជ្រផងដែរ ដល់លライបីដែលមនឹកស្មានដល់គ្នាយើងបើកាពីយុបមាញ់បើគឺមានបាកលាកកប្រដាល់គុនខ្មែរដល់លបីឈ្មោះបាព្រមសំណាំងក៏បានចូលរំប្រកួតផងដែរដោយបីស្ត្រីជាទីស្រឡាញ់គឺប្រពន្ធរបស់គាត់បាអស់រយៈពេល8ម៉ោងដែលគោរពតាមកូកាលក្ខន្តិកៈនៃការប្រកួតបាព្រមសំណាំងបីប្រពន្ធជាទីស្រឡាញ់របស់ខ្លួនបាគឺនៅសត្វតា2គូបាគូលោកហើយនិងគូគេមួយទៀត ប៉ុន្តែបើការតស៊ូរបស់ក្នុងការប្រកួតនោះគឺប៉ព្រមសំណាងក៏បង្ហើបខ្លួនក៏តម្លែស្ត្រេលនោះចោះហើយក៏ចាញ់ត្រឹមបានលេខ2តែប៉ុណ្ណោះអញ្ចឹងប៉ម្នាក់ទៀតក៏បានលេខ1បាទគឺឈ្មោះថាប៉យឹមសំអុលហើយគូនេះក៏ត្រូវបានឡាន Mazda ម្នាក់មកគូតែដងអញ្ចឹងពីរគូចុងក្រោយនេះបាទគឺអត់មានអ្នកណាអស់ទេបាទលេខ1លេខ2គឺត្រូវបានឡាន Mazda ទាំងពីរគ្រឿងបាទពិតជាអស្ចារ្យមែនសម្រាប់ប៉បងប្រុសក៏ដូចជាប៉ព្រមសំណាងផងដែរ បាទយើងមើលទឹកមកគាត់បាទក្រោយពីចប់ការប្រកួតបាទសឹងតែអស់ខ្យល់ហើយគ្នាយើងហើយបាទអ្នក៣ក៏អស់ខ្យល់អ្នកនៅមើលហ្នឹងក៏បាទចង់ដាច់ផ្ងាតើងដែរដោយសារតែបាទពិតជាដាច់យកវិញបងប្អូនបាទយូរណាស់គ្នាយើងបាទ8ម៉ោងมันធម្មតានោះទេបាទសម្រាប់ការ៣នៅស្ងៀមធ្វើមិនដឹងហើយណាមួយបាទគាត់គឺជាគឡាប្រដាល់ប៉ុណ្ណេះបាទគាត់អាចស៊ូបានលេខ2បាទគឺជារឿងមួយដ៏អស្ចារ្យបាទយ៉ាងណាមិញក៏ធ្វើឲ្យគាត់អស់កម្លាំងខ្លាំងផងដែរហើយណាមួយគាត់ចិត្តចូលប្រកួតផងបាទគឺថ្ងៃសៅរ៍ហ ຈັນຕາກອດມີກຳລັງវិញບາດນະປີນາບາດຈະមើលទាំងអស់គ្នាហើយអញ្ចឹងអរគុណច្រើនបងប្អូនដែលទស្សនាបាទយីនៅជាមួយគ្នាວິດີໂ о ក្រោយ